បាទសូមគោរពជំរាបសួរប៉ុកម៉ែបងប្អូនអ្នកនិយមនឹងតាមដានស្តាប់បាក់ចំណេះដឹងផ្សេងៗតាមບັນដាយ YouTube ទាំងគ្នាខ្ញុំមកសូមជូនពរមិលក្រមចំណងជើងថាដូចគ្នាណាស់បាលីមតិចម៉េងត្រូវបានអ្នកគ្រប់តរយករូបថតបាទទៅព្រៀបធៀបនឹងលីមិញហូល្បីពេញតាម TikTok ពិសេសត្រង់ខាប្រិមិត្តមួយចំនួនច្បាស់ជាដឹងថាបាទដឹងដឹងរួចមហាយថា លីមីងហៅគឺជាតារាសម្ដែងដ៏ប្រឡាយប្រឡាយរបស់កូរ៉េខាងត្បូងជាមួយទៅនឹងរូបសម្ប្រស្រោះសង្ហាហើយអ្នកតាមដានលើបណ្ដាញសង្គម Facebook របស់ខ្លួនចិត30លានអ្នកជុំវិញពិភពលោកនោះបាទដោយឡែកចំកំឡោះតូចលីមតិចមែងជាម្ចាស់ពានរង្វាន់ កម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់បាល់ពិភព ਲੋ កកម្ពុជា Idol រដូវកាលទី4របស់ស្ថានីយទូរទស្សន៍ហងមៀបានបន្ថែមទទួលបានពានរង្វាន់ថ្មីថ្មីនេះបាទតែគេឈ្មោះចាប់ផ្ដើមលើបីជាមួយទៅនឹងគណៈគ្រប់គ្រងហើយហ ோம் មិនចាញ់តារាប្របអរប្រទេសនោះឡើយ បទបៃល្បីល្បាញនៅក្នុងរយៈពេលខ្លីនៅក្នុងកម្ពុជារបស់ប្រទេសកម្ពុជាបានមួយចំណិតតារាសម្ដែងកូរ៉េខាងលើតែល្បីពេញពិភពលោកក៏ពិតមែនតែកំឡោះលំតិចមេងបាទត្រូវបានអ្នកគមត្រម្នាក់យក style លេងខ្លួននិងរូបស្រដៀងគ្នាជាមួយនឹងចំនួនរបស់លោកបាទធៀបទៅនឹងតារាលីមិញហូបង្ហោះនៅក្នុងបណ្ដាញសង្គម TikTok ដោយទទួលបានការចាក់បារំងយ៉ាងខ្លាំងមកករណី TikTok ឈ្មោះបាទភាភាកាលពីថ្ងៃទី5ខែតុលាបានបង្ហោះរូបថតកាត់បញ្ចោគ្នារបស់ពួកគេដោយដាក់ caption Lee Minho VS បាទ Lee Min-mein ហើយបបងសម្រេចទេ

បាទសរុបដូចគ្នាច្រើនណាស់បាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំ YouTube មីតា like និង subscribe ទៅកាន់ channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមអរគុណសូមជម្រាបលា